ល្អមួយដែរមានវិញ្ញាឆ្លៀតវៃជួបតែមានស្រឡាញ់ចូលចិត្តចែកគ្រប់គ្រប់គ្នាចាឲ្យជាពិសេសថាបាគាត់អឺណាគាត់ស្លុបបើថាឲ្យបើឲ្យចៅ Skyler ឆ្លាតពូកែហើយមានប្រជាប្រិយភាពដូចកងឲ្យមកអញ្ចឹងចា អត់ចាំដៃด้วยចាំវិញ ហើយខ្ញុំចាក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាដែលបានអញ្ជើញចូលរួមចៅ Skyler សកលអភិសិទ្ធចាដែលបានសិទ្ធិប្រជែងដល់ចៅនេះគឺថាមកថ្ងៃនេះគឺជាថ្ងៃល្អអញ្ចឹងក៏សូមពរជ័យទាំងអស់ហ្នឹងមានដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អយូរយឺនយូរចាហើយសូមសុខភាពហើយនឹងរកពីមានបានគ្នាចូលលៀបចូលគ្រប់ពេលប្រាថ្នាអ្វីមកអ្វីក៏សូមឲ្យបានសម្រេចនឹងជោគជ័យទាំងអស់គ្នាចា សាធុ យើងគ្រាន់តែកូរខាច់មកគឺយើងឈ្ងុយហ្មងតែគេធីនេះក្លិនឈ្ងុយ ឈ្ងុយធម្មជាតិមែនណា ឈ្ងុយធម្មជាតិប៉ិតប៉ិតបងហើយនេះបងរសជាតិឆ្ងាញ់ធីនេះល្បីមែនតើបាទនៅក្នុងការដោះស្រាយបញ្ហាលើចាក់ទេលើជាតិខ្លាញ់ជីតឡា បាទ ហើយរសជាតិវាឆ្ងាញ់តោះបងប្អូនឥឡូវមកញ៉ាំតែ GT ជាមួយខ្ញុំបាទទាំងអស់គ្នា បាទ បាទជំរាប